បងប្អូនដែលចង់ស្លម្ជូរបាទត្រួយអំពិលជាមួយនឹងត្រីប្រាហើមបងប្អូនចាំបាច់ត្រូវដកជាតិប្រៃមកត្រីនឹងសិនបាទដោយសារត្រីប្រាហើមនេះគេប្រឡាក់ជាតិប្រៃខ្លាំងអញ្ចឹងយើងដាក់ទឹកប្រហែលចំណុះ2ទៅ3លីត្រយើងដាក់អំបិលបាទអំបិលនោះប្រហែលជាមួយស្លាបព្រាបាយបានហើយបាទកូរឲ្យសព្វទៅបន្តិចយើងចាប់ដាក់សាច់ត្រីយើងត្រាំចូលប្រហែលជា15នាទីអញ្ចឹងបាទដើម្បីឲ្យវាដកជាតិប្រៃពីត្រីនឹងបានលឿនបាទហើយបន្ទាប់មកយើងលាងជម្រះស្អាតបាទស្រង់ទុកទៅបាទគ្រឿងបាទដូចតែយើងស្លម្ជូរក្បាលត្រីឆ្អើរក្បាលត្រីប្រឡាក់ចឹងដែរមិនខុសគ្នាទេយើងមានបាទគល់ស្លឹកគ្រៃនោះបាទមើលខ្ទឹមសរំៀតម្ដុំទូទៅបាទមករំដេងនេះចឹងទៅបាទហើយចំពោះមុខម្ហូបនេះបងប្អូនខ្លះគាត់អត់ប្រើប្រហុកទេប៉ុន្តែសម្រាប់ខ្ញុំបាទគឺខ្ញុំនៅប្រើប៉ុន្តែយើងធ្វើថយបរិមាណប្រហុកហ្នឹងយើងប្រើប្រហែលមួយចឹងស្លាបព្រាបាយបានហើយបាទដើម្បីទីមួយគឺសម្លយើងមានក្លិនឈ្ងុយបាទកាត់ក្លិនដែលមិនល្អផងបាទអានេះគឺសម្លម្ជូរខ្ញុំអត់សូវចោលទេបាទគឺខ្ញុំអត់យកក្លិនរបស់ត្រីប្រានោះទេព្រោះថាសាច់ត្រីហ្នឹងគឺផុយរលួយអីបាទដូចកូនត្រីស្រស់ដែលយើងយកមកស្លណាបាទគឺអត់ទេវាចំណាយពេលយូរហួសសមដែរណាបាទហើយយើងស្រង់កាក់ពពុះស្រង់ឲ្យស្អាតៗចឹងទៅហើយចំពោះការដែលយើងត្រាំជាមួយនឹងទឹកអំបិលហ្នឹងគឺយើងជួយជំរះក្លិនអត់ល្អរបស់ត្រីនឹងផងបាទហើយជួយឲ្យពេលដែលយើងស្លទៅបាទទឹកសំណល់យើងមើលតែគេស្អាតបាទយើងស្លទៅអត់មានចេញអីមកបាទធ្វើឲ្យមានភាពកខ្វក់ទឹកសម្លយើងទេបងប្អូនមើលជាក់ស្ដែងដែរបាទហើយកន្លែងនេះយើងបន្តបើកភ្លើងរងាស់បាទដើម្បីឲ្យជាតិប្រៃជាតិអីរបស់ត្រីចេញមកអស់ទៅយើងភ្លក់ទឹកសំណល់យើងមើលណាបាទបើសិនជាស្ទើរចាំយើងថែមអំបិលប៉ុន្តែបើល្មមហើយបាទយើងអត់ចាំបាច់ថែមទេបាទនេះបងប្អូនមើលជាក់ស្ដែងបាទធម្មតាទេខេត្តខ្លះតំបន់ខ្លះបាទគាត់ឃើញស្លអញ្ចឹងប្លែកគាត់គិតថាយើងប្រហែលជាភេទនេះចេះតែធ្វើស្លអីចឹងណាបាទប៉ុន្តែមានខ្ញុំជឿថាមានណាបងប្អូនណាដែលគាត់បានទស្សនានេះគាត់ធ្លាប់ហូបពីក្មេងពីអីនេះគាត់ចេះស្គាល់ហើយមកហូបរបស់គាត់ណាបាទដោយសារខ្ញុំទៅលេងតែមិត្តភក្តិទេបាទចឹងគឺកណែនាំមុខម្ហូបនឹងទៅដោយសារគេធ្លាប់ឃើញយើងធ្វើមុខម្ហូបបាទបង្ហោះតាមFacebook តាមអីចឹងប៉ុន្តែគេអត់ដែលឃើញយើងធ្វើសម្លម្ជូរជាមួយនឹងត្រីប្រាហើមហ្នឹងណាបាទហើយខ្ញុំក៏ធ្លាប់ហូបស្នាដៃរបស់គេដែរគឺមានរសជាតិឆ្ងាញ់បាទហើយមកមុខហ្នឹងបញ្ជាក់បងប្អូនហ្នឹងមានជាតិជូរជ្រះល្អបានជាហូបទៅឆ្ងាញ់បាទហើយត្រូវការហូបក្តៅចឹងយើងមិនចាំបាច់ស្លច្រើនទេយើងស្លសម្រាប់ហូបតែមួយពេលអីទៅគឺល្អបំផុតបាទសម្រាប់មុខស្លនេះបាទហើយយើងមានបងត្រួយម្រះព្រៅបងអីចឹងមកដាក់បាទម្ទេសតិចច្រើនតាមការចូលចិត្តណាបងប្អូនបាទអរគុណច្រើនបងប្អូនបាទសម្រាប់ការចូលមកតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយគួរពងគួរយ៉ាងណានោះក៏សូមបងប្អូនមេត្តាខន្តីអភ័យទោសបាទព្រោះកំហុសឆ្គងរាចេតនាឬក៏ចំណុចខ្វះខាតទាំងឡាយបាទអរគុណជំរាបលា